ក្រុមការងារសប្បុរសធម៌របស់មេលីជេគួតបានរៀបចំកម្មវិធីចែកចំណីអាហារនិងបណ្ណាល័យចល័តទៅកាន់បុរីទីរក់និងកុមារជាតិនាថ្ងៃទី30ខែមិថុនាកន្លងទៅថ្មីៗនេះដោយសកម្មភាពសប្បុរសធម៌មេលីជេគួតទាំងអស់នោះមានការចូលរួមពីបណ្ដាក្រុមហ៊ុនមួយចំនួនដូចជាក្រុមហ៊ុនភីបប្រូហោសនិងក្រុមហ៊ុនដេលីជីខេន បាទធានីគារ56មីលីជេគួយលើកទី36នេះគឺខុសប្លែករាល់ដងបាទដោយសារតែលើកនេះយើងបញ្ចុកអាហារទៅដល់កុមារដែលគាត់ពិការខួរក្បាលនិងអវយវៈនៅមណ្ឌលបាទបរិយទីរុកនិងកុមារជាតិបាទដែលមានការចូលរួមពីសាសានុសិស្សមកវិទ្យាស្ថានអន្តរជាតិកាំងបាទហើយបណ្ដាក្រុមហ៊ុនសហការក៏ដូចជាក្រុមការងារមូលនិធិយើងចង់សម្ដែងនៅក្តីស្រឡាញ់ យើងមានទឹកចិត្តអាណិតមែនទែនដោយសារតែកាយសម្បទានគាត់មិនគ្រប់លក្ខណៈបាទក្នុងនាមជាកូនខ្មែរក្នុងតំណាងឲ្យមូលនិធិមេលីជ័យគួយគឺមានក្តីអាណិតអាសូរទៅដល់កុមារទាំងអស់នោះដូច្នេះហើយទើបថ្ងៃនេះយើងបង្ហាញនៅក្តីស្រឡាញ់បង្ហាញនៅទឹកចិត្តយកចិត្តទុកដាក់បាទលេងជាមួយគាត់បាទផាត់រូបបាទនិទានរឿង និងបាទកំសាន្តជាមួយគាត់ដើម្បីជាការលើកទឹកចិត្តទៅដល់កុមារទាំងអស់នោះបាទទោះជាយើងមិនបានធ្វើអ្វីច្រើនប៉ុន្តែនេះជាសេចក្តីស្រឡាញ់មួយដែលយើងចង់ធ្វើសម្រាប់កូនខ្មែរដូចគ្នាបាទបន្ទាប់ពីការខិតខំប្រឹងប្រែងយកចិត្តទុកដាក់ថែរក្សាកុមារកំព្រានិងកុមារមានជំងឺសតិអារម្មណ៍បុរីទីរក់និងកុមារជាតិក៏ត្រូវការការយកចិត្តទុកដាក់និងការចូលរួមគាំទ្រពីសំណាក់ប្រជាពលរដ្ឋទាំងអស់គ្នាផងដែរមណ្ឌលរបស់យើងគឺជ
ចឹងនៅមណ្ឌលយើងភាគច្រើនជាកុមារពិការតម្រូវការចាំបាច់ជាងកុមារដែលមានកាយសម្បទាធម្មតាចា៎